ប៉ុន្តែប៉ុណ្ណេះយើងប្រលេះចោលបងប្អូនសួស្តីបងប្អូនព្រោះបានប៉ុណ្ណឹងយើងប្រលេះចោលអាណាអត់សមប្រកបអីយើងប្រលេះចោលបងប្អូនបាទអាណាអត់ជាប់អីយើងប្រលេះចោលប៉ុណ្ណឹងវាចង់យកបងប្អូនហ្នឹងហើយនឹកនឹកផងប៉ុណ្ណឹងពេលផ្លែទៅទៅវាផ្លែធំបងប្អូនផ្លែធំផ្លែធំវាផ្លែធំវាវាវាមិនគឺដូចវាញឹកពេកបាទហ្នឹងហើយនេះកូនស៊ីបងប្អូននេះកូនស៊ីផ្លែប៉ុណ្ណឹងបាទជាងការយើងបង្កាត់វាមិនបាន100%ទេកូនស៊ីបងប្អូនបាទហ្នឹងឯងទូចទូចចេះអីចេះចេះអីផ្លេសចោលទៅហ្នឹងឯងចេះអីផ្លេសចោលបងប្អូននេះទូចប៉ុណ្ណេះផ្លេសចោលហ្នឹងឯងបងប្អូនបាទទូចទូចផ្លេសចោលអស់ទុកឯងធ្វើអីបាទហ្នឹងឯងអាណាឆែកឆែកផ្លេសចោលទៅអស់ហ្នឹងឯងកុំទៅបារម្ភទៅវាបាទមិនបារម្ភទេហ្នឹងឯងនេះខ្ញុំហើយមុនហ្នឹងយើងមកចងវាចេះសិនទៅនេះចំណងចងយកស្លឹកវាចងបាច់តន់យកខ្សែចងបាទហ្នឹងឯងហើយយើងផ្លេសចោលទៅបាទផ្លេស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 សិនបាទហ្នឹងហើយផ្លេសផ្លេសផ្លេសបាទអើយហើយការបាញ់ជីរបស់ខ្ញុំវាមានហើយពេលខែ11ខែ11ខែ12អីហ្នឹងយើងចាប់ផ្ដើមពូបាញ់ពូមីក្រូធាតុពញាក់វាពូមីក្រូធាតុបាទតែកុំភ្លេចកុំភ្លេចមួយទៀតបើបាញ់ពូមីក្រូធាតុដាក់អីអីជ័រចាប់ស្លឹកជ័រចាប់ស្លឹកបាទពេលអញ្ចឹងវាចាប់បានបើសិនយើងអត់ចាប់ទេវាបាញ់ទៅជួនកាលវាក្តៅពេកវាអឺក្តៅពេកវាយប់អីហ្នឹងវាអត់អើយវាអត់ល្អដែរបាទពេលអញ្ចឹងយើងបាញ់ចាប់ស្លឹកទៅអត់ដែលពុបបាយមីក្រូធាតុកាល់ស្យូមមិនចូលស្ពនធัวដាក់ទៅហ្នឹងឯងហ្នឹងឯងពុបបូរ៉នចិត្តដាក់ចិត្តសង្កសីដាក់ទៅបងប្អូនហ្នឹងបាញ់ទៅបាទជាសំខាន់ណាស់បងប្អូនហ្នឹងឯងពុបមីក្រូធាតុយើងត្រូវតែបាញ់វាបាទត្រូវតែបំពន់វាបាទយើងត្រូវតែពញាក់វាហ្នឹងឯងនេះខ្ញុំអើយបង្កាត់ពីថ្ងៃទីពីថ្ងៃទីអី20ខែ22ខែខែ2បងប្អូន22ខែ2ហ្នឹង22ខែ2នេះបានប៉ុណ្ណេះបាទហ្នឹងហើយសូមអរគុណ